បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube J'aime le partage ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយដែលនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាអំពីកិរិយាសព្ទមួយដែលមានឈ្មោះថាកិរិយាសព្ទ prendreអូខេមែនតើកិរិយាសព្ទ prendre គឺមានន័យច្រើននៅក្នុងនេះគឺខ្ញុំមានឧទាហរណ៍ខ្លះៗដើម្បីចែកជូនអ្នកទាំងអស់គ្នាហើយយើងនឹងសិក្សាថាតើអត្ថន័យរបស់វាមានន័យយ៉ាងដូចម្តេចខ្លះសូមពិនិត្យមើលឃ្លាទី1 il prend le bus il prend le bus il prend le métro il prend le train il prend l'avion il prend un taxi voilà donc il prend le bus មានន័យថាគាត់ណាគាត់ជិះរថយន្តក្រុង il prend le bus il prend le métro គាត់ជិះរថភ្លើងក្រោមដី il prend l'avion គាត់ជិះយន្តហោះ il prend un taxi គាត់ជិះ taxi il prend un train ឬក៏ pardon il prend le train មានថាគាត់ជិះរថភ្លើងអញ្ចឹងមកណាបងប្អូនអូខេ il prend le bus le métro le train l'avion un taxi ce sont des moyens de transport ជាតោះនេះគឺសុទ្ធតែជាមធ្យោបាយធ្វើដំណើរអញ្ចឹងកាលណាយើងប្រើ prendre គឺមានន័យថាជិះអញ្ចឹងមកអញ្ចឹង prendre របស់យើងនៅពេលនេះគឺមានន័យថាជិះរថភ្លើងជិះយន្តហោះជិះរថភ្លើងក្រោមដីគេជិះ taxi ជិះឡានក្រុងអញ្ចឹងមកមានន័យអញ្ចឹងឃ្លាបន្ទាប់គឺយើងមាន elle prend rendez-vous avec le médecin il prend ឬក៏ elle prend rendez-vous avec le médecin ដែលមានន័យថានាងឬក៏គាត់ណាធ្វើការណាត់ជួបជាមួយនឹងវេជ្ជបណ្ឌិតអូខេអញ្ចឹងកន្លែងនេះ prendre un rendez-vous មានន័យថាធ្វើការណាត់ជួបជាមួយនឹងនរណាម្នាក់ prendre rendez-vous avec quelqu'un ok je prends des photos de mon bébé je prends des photos de mon bébé alors prendre des photos មានន័យថាថតរូបអូខេថតរូបអូខេអញ្ចឹងje prends des photos de mon bébé មានថាខ្ញុំថតរូបកូនរបស់ខ្ញុំអូខេទីរូបកូនងាហ្នឹងអញ្ចឹង prendre des photos មានន័យថាថតរូបណាបងប្អូនអត់អាចថាជិះរូបទេអត់អាចប្រើដូចអត់លើទេហើយក៏អត់អាចប្រើថាណាត់រូបដែរណាអត់ទេសូមមើលមួយទៀតណា les étudiants prennent des cours de français les étudiants prennent des cours de français គេថានិស្សិតទាំងនេះនិស្សិតទាំងអស់គ្នាហ្នឹងច្រើនហ្នឹងរៀនភាសាបារាំងអូខេ prendre un cours prendre des cours អូខេរៀនមុខវិជ្ជាអីមួយចឹងទៅឧទាហរណ៍ថា les étudiants prennent des cours de français និស្សិតទាំងអស់គ្នាហ្នឹងគាត់រៀនភាសាបារាំងមានន័យបែបហ្នឹង vous ne prenez pas de dessert vous ne prenez pas de dessert មានន័យថាអ្នកអត់ញ៉ាំបង្អែមទេអ្នកឯងអត់ញ៉ាំបង្អែមទេអូខេជានៅពេលដែលអ្នកនរនេះឆ្លើយគឺអ្នកនរនេះអាចឆ្លើយ oui ឬក៏ non ណាយើងអាចឆ្លើយមកបើសិនយើងញ៉ាំបង្អែមយើងញ៉ាំទៅ oui បើសិនជាអត់ទេយើងឆ្លើយ non ទៅតោះនេះអាចដាក់ថាបង្អែមហ្នឹងបង្អែមមួយគេដាក់មកណាអូខេ oui je prends ok le dessert non je ne prends pas de dessert okឧទាហរណ៍ថា oui je prends un gâteau ខ្ញុំញ៉ាំនំញ៉ាំអីមួយចឹងមកអូខេឥឡូវគឺយើងដឹងអំពីកិរិយាសព្ទ prendre ហើយណា prendre គឺមានន័យច្រើនណាស់បងប្អូន prendre អូខេបន្ទាប់ពីហ្នឹងគឺខ្ញុំនឹងបង្ហាញពីការបំបែកកិរិយាសព្ទ prendre au temps présent អូខេអញ្ចឹង conjugué au temps présent conjugué ok
conjugué au temps présent បំបែកកិរិយាសព្ទផងត្រោះនៅក្នុងបច្ចុប្បន្នកាលជាយើងមានប្រធានទាំងអស់មក je tu il យើងមាន elle យើងមាន on យើងមាន nous យើងមាន vous យើងមាន il pluriel elle pluriel ជានៅពេលដែលអ្នកទាំងនេះបំបែកផងត្រោះគឺកិរិយាសព្ទក្រុមទី3ណាអូខេ verbe troisième groupe អូខេស្ថិតនៅក្នុងក្រុមទី3អញ្ចឹងវាទៅជា je prends avec s ជួយក៏ដូចគ្នាដែរ tu prends il est on prend par f ដល់ពេល il ឬក៏ a ឬក៏ on គឺអត់មាន s ទេណាមើលផងប៉ុន្តែយើងអានដូចគ្នាផងដូចគ្នាដល់ពេល nous prenons vous prenez il est pluriel គឺ prenne អូខេចឹងកិរិយាសព្ទមួយផ្សេងទៀតដែលប្របែកស្រដៀងនឹងផងថោះគឺពពួកដែលបញ្ចប់ដោយទៅនេះឧទាហរណ៍ថាពពួកដែលបញ្ចប់ដោយចេះឧទាហរណ៍ថា comprendre អូខេapprendre ក៏ប្របែកចឹងដែរយើងមើលទម្រង់វា prendre ប្របែកចឹងដូចគ្នាណា comprendre apprendre អូខេមានច្រើនបាទតោះនេះណាអញ្ចឹងអត្ថន័យរបស់កិរិយាសព្ទ prendre គឺមានន័យច្រើនហើយបន្ទាប់ពីយើងយល់ពីអត្ថន័យរបស់វាក៏យើងត្រូវតែចេះបំបែកកិរិយាសព្ទដែរនៅលើក្តារខៀននេះគឺខ្ញុំបំបែកឲ្យនៅក្នុងកាលបច្ចុប្បន្នប៉ុន្តែបើសិនជាអ្នកទាំងនេះរៀនទៅដល់កម្រិតឧទាហរណ៍ថាអតីតកាលអា prendre ហ្នឹងនៅពេលវាទៅជាអតីតកាលវាទៅជា pris អូខេវាទៅជា pris ចានេះដូចគ្នា comprendre នៅពេលទៅជាអតីតកាលគឺ compris អញ្ចឹងវាមានcompris comprendre compris apprendre គឺជា appris ដូចគ្នាអូខេបាទតោះនេះវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងនេះទទួលបានចំណេះដឹងថ្មីទាក់ទងទៅនឹងភាសាបារាំងបើសិនជាអ្នកទាំងនេះយល់ថាវីដេអូនេះមានសារៈប្រយោជន៍សូមជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងចែករំលែកបានច្រើនហើយបានទៅដល់អ្នកដែលគាត់ស្រឡាញ់ចូលចិត្តរៀនភាសាបារាំងហើយខ្ញុំអរគុណហើយយើងជួបគ្នាវីដេអូក្រោយៗទៀត Merci d'avoir regardé on se voit dans la prochaine vidéo au revoir tout le monde